ជំរាបសួរប្រិមត្តដានិយមតាមដានស្ដាប់ព័ត៌មានជូនដល់សិស្សនិស្សិតតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះជាមួយសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្រោយផ្ទុះលឿរឿងលោកបាញ់ញ័រសុខហេងបដិសេដ្ឋថាលោកមិនបានបើកបាឡានបំបុកគេនោះទេពលគឺកូនចៅលោកជាអ្នកបើកដែលពេលនេះបានរត់គេចខ្លួនបាត់ទៅហើយបងប្អូនជាទីគោរពរាប់អានបានទៅពេលថ្មីៗនេះផ្ទុះបានអ្នកកាប់ញាប់អើយ៉ាងខ្លាំងដោយរថយន្តម៉ាកឡើងគ្រីសើរមួយគ្រឿងដែលជាប្រភេទរថយន្តបើកសេរីទំនើបហើយត្រូវបានគេដឹងថាជារថយន្តបងរំលោះបានបើកបុ
ហើយបើលោកញ៉សុខេងដែលគេស្គាល់ថាជាថៅកែសាច់អាំងហេងហេងនៃខណ្ឌទួលកោកបានថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្នុងថ្ងៃទី8ខែសីហាឆ្នាំ2023ថាលោកមិនបានបើកឡានបំពុកគេនោះទេពលគឺកូនចៅលោកអ្នកបើកដែលពេលនេះបានរត់គេចខ្លួនបាត់ទៅហើយលោកញ៉សុខេងបានថ្លែងថា នៅក្នុងថ្ងៃការហេតុពលគឺនៅក្នុងថ្ងៃទី28ខែសីហាឆ្នាំ2023លោកកំពុងតែស្ថិតនៅក្នុងប្រទេសថៃដោយមានឯកសារបញ្ជាក់ត្រឹមត្រូវនិងរូបភាពជាភស្តុតាងស្រាប់ទោះបីជាយ៉ាងណាបញ្ហានេះលោកក៏បានពឹងពាក់ឲ្យមេធាវីចូលជួយដោះស្រាយផងដែរដោយមិនបានធ្វើការប្រងើយកន្តើយឬមិនទទួលខុសត្រូវនោះទេទោះបីជាលោកមិនមែនជាជនបង្កក៏ដោយ ជាមួយនឹងគ្នានេះផងដែរលោកមេធាវីតំណាងឲ្យលោកញ៉សុខេងបានថ្លែងប្រាប់អ្នកសារព័ត៌មានអំពីបញ្ហានេះគឺដោយធ្វើការដោះស្រាយបាទតាំងពីនៅខណ្ឌបាទទួលកោះរហូតដល់ការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញតែមិនត្រូវរើគ្នាដោយសារតែខាងភាគីជនរងគ្រោះទាមទារសំណងរហូតទៅដល់10,000ដុល្លារខណៈដែលលោកព្រមទទួល បាទជួសជុលឡានឡើងវិញនិងព្រមសងសំណងចំនួន2,000ដុល្លារតែខាងជនរងគ្រោះនៅតែមិនព្រមទទួលលោកមេធាវីលោកសង្កត់ធ្ងន់ថាកូនក្តីលោកបាទពិតជាមិនបានបើកឡានបំបុកគេប្រកាសមែនហើយលោកនឹងធ្វើរឿងនេះបន្តទៀតដើម្បីផ្ដល់ភាពស្អាតស្អំជូនលោកញ៉សុខេងនិងបន្តដោះស្រាយជាមួយនឹងភាគីជនរងគ្រោះដោយសន្តិវិធីគ្រប់ដំណាក់កាល ក្រោយចរចាគ្នាមន្ត្រីរើទើបភាគីជនរងគ្រោះទំលាយរឿងនេះដល់បណ្ដាញទំនាក់ទំនងសង្គមបាទជាពិសេសសារព័ត៌មានឈានទៅដល់នៃការផ្សព្វផ្សាយខណៈលោកញ៉សុខេងមិនមែនជាជនបង្កនោះទេសូមបញ្ជាក់ថាកាលពីវេលាម៉ោងជាង1យប់រំលងអាធ្រាត្រឈានចូលនៅក្នុងថ្ងៃទី20ខែកក្កដា ឆ្នាំ2023នេះមានករណីរថយន្តម៉ាកឡេនគ្រីសើបាទមួយគ្រឿងពាក់ស្លាកលេខបាទ PAW 20099បើកបំពុករថយន្តព្រੂបាទមួយគ្រឿងយ៉ាងប្រហើនហើយពេលនោះជនរងគ្រោះបានដាក់ពាក្យបណ្ដឹងប្រដឹងរួចរាល់ហើយពីបទប៉ុនប៉ងមនុស្សសិខៀតនិងធ្វើឲ្យខូចខាតដោយចេតនាមានស្ថានទម្ងន់ទៅ បាទដូច្នេះការបំភ្លឺរបស់មេធាវីក៏ដូចជាបាទភាគីលោកញ៉សុខេងបាទលោកបានបញ្ជាក់យ៉ាងច្បាស់ហើយថាបាទបញ្ហានេះនៅពេលដែលកើតហេតុបែបនេះគឺលោកមិនបានបាននៅស្រុកផងគឺលោកនៅក្នុងប្រទេសថៃនៅក្នុងថ្ងៃកើតហេតុហើយរឿងដែលកើតឡើងនេះគឺកូនចៅលោកជាអ្នកបង្កទៅវិញបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLikeខ្ញុំបាទសូមអរគុណនិងសូមគោរពលា